្រឡាញ់ស្រីតោច្រមមកសំស្រួយចង់កេះរីស្នួយឲ្យខ្ញុំព្រឺព្រួយចិនដាមើលមិនឆ្អែតមិនឆ្អែតនេត្រាអូនរងសង្ហារងចាត់ចាត់ចាគ្មាននរណារំដោះរំជាមួយផងសំរំតែម្ដងរំជាមួយផងតើរំបានឬទេខ្ញុំមនុស្សលូតហើយនៅទំនេររំផងបានទេរំបានទេស្នេហ៍សំរំជាមួយផងស្រីតោច្រមមកសំស្រួយចង់កេះរីស្នួយឲ្យខ្ញុំព្រឺព្រួយចិនដាមើលមិនឆ្អែតមិនឆ្អែតនេត្រាអូនរំសង្ហារំចាត់ចាត់ចាគ្មាននរណារំដោះរំជាមួយផងសំរំតែម្ដងរំជាមួយផងតើរំបានឬទេខ្ញុំមនុស្សលូតហើយនឹងទំនេររំផងបានទេរំបានទេស្នេហ៍សំរំជាមួយផង